ែមួយដៃចូលមួយដៃទៀតរបស់ទៅលើស្នាមអូបាទយើងកំពុងតែខ្វះកម្លាំងកងរបស់ខ្លួនអូយពីរដៃរបស់ស្នាមចុះក្រោយតែមួយដៃចូលមួយដៃទៀតរបស់ស្នាមចុះក្រោយចាក់មួយទង្គុំរបស់ចុះក្រោយចាក់មួយទង្គុំនឹងចាក់សងមិនពីជាស្នាមចាក់ពីជាស្នាមចាក់ពីស្នាមចាក់ពីជាស្នាមចាក់ពីស្នាមចុះក្រោយចាក់កាច់អីយ៉ាអើលេងមុនមុនបាទចូលទីរ៉ៃអ្នកដែលទទួលបានគួរសន្លប់អេដល់គាត់ទីណៃជាស្វាមីលោកវីដេអូអ្នកជួបវិញដល់គាត់ទៅប្រាក់40ម៉ឺនរៀលអូជុកគំជាស្នាកែទូពីសម្រួលស្មៃចាក់ទៅគុំចាក់តែស្នាប់លុយណាណាអានលុយណាណាកញ្ញាមានវាលោហិតណាបាយបាយណាជាស្នាចូលបាច់បាក់សងវិញបាទចាក់ទឹកគុំវិសម្រាប់ចុះក្រោយចាក់ទឹកគុំវិសម្រាប់ចុះក្រោយជុំគុំវិជាស្នាជុំគុំវិជាស្នាជុំគុំវិសម្រាប់ចុះក្រោយកែរបស់ជាស្នាបែកទៅទៀតយ៉ាងណាបោះអានេះបែកមួយឯងចាក់ជុំគុំបាទលោហិតហូរចេញមកហើយវិជាស្នារៀងរើសស្នាមឈ្នួលទឹកតបមួយជើងវិជាស្នាវិស្នាតើលើស្នាអូមកគាត់ហត់ចូលទៅបើកែករបស់ស្នាមចូលក្រោយលើកមកអត់កុំបងគ្រប់ខៀវសម្រាប់ចូលក្រោយ